់ទៅឯអានេះមានអណាពាក់មួយហ៎គេបន្តែគេផាកពីណៃទៀតណាគេចប់បានលើកលោកអភិបាលរងខណ្ឌចំការមូនដែលដឹកនាំកម្លាំងគណៈបញ្ជាការឯកភាពខណ្ឌចំការមូនបានចុះត្រួតពិនិត្យតាមបណ្ដាហាងផឹកស៊ីដែលបើកបាននៅតាមម្ដងផ្លូវ271និងនៅក្នុងមូលដ្ឋានណាបងណាបងចាប់បើកថាលីចេញម៉ែគេម៉ែគេទៅបាត់ទេតាបងទៅមកទៅទៅទៅជ្រឹកចាំងដាយសាមរ៉ៃទៀតអាវុធហត្ថរាជធានីភ្នំពេញតាមចាប់បុរសម្នាក់មានវិជ្ជមានកូវីដ -19 គេចវេះពីការព្យាបាលនៅរុស្ស៊ីថ្ងៃទី30ខែឧសភាឆ្នាំ2021នេះមានបុរសម្នាក់បានទៅយកសំណាក់នៅមណ្ឌលសុខភាពគោករការខណ្ឌព្រែកភ្នៅរកឃើញវិជ្ជមានកូវីដ -19 ក៏បានធ្វើការកិច្ចខ្លួនដោយមិនទទួលយកការព្យាបាលបើទោះបីជាក្រុមគ្រូពេទ្យបានព្យាយាមបញ្ចុះបញ្ចូលពន្យល់ហេតុផលយ៉ាងណាក៏ដោយបន្ទាប់ពីបានទទួលការស្នើសុំឲ្យជួយអន្តរាគមពីក្រុមគ្រូពេទ្យកម្លាំងគោអន្តរាគមកងរាជអាវុធហត្ថរាជធានីភ្នំពេញនិងអាវុធហត្ថខណ្ឌព្រែកភ្នៅសហការជាមួយនឹងក្រុមគ្រូពេទ្យក្រសួងសុខាភិបាលបានចេញដេញតាមមុខសញ្ញារហូតដល់ចំណុចវាលស្រែមួយកន្លែងក្នុងភូមិច្រេះសង្កាត់គោករការខណ្ឌព្រែកភ្នៅពេលនោះសមត្ថកិច្ចនិងក្រុមគ្រូពេទ្យបានព្យាយាមបញ្យលណែនាំបរិសុទ្ធរុងនោះយល់អំពីសារៈប្រយោជន៍នៃការព្យាបាលព្រមទាំងទោសទណ្ឌនៃការកិច្ចវេះប៉ុន្តែបរិសុទ្ធរុងនោះនៅតែមិនព្រមស្ម័គ្រចិត្តទទួលយកការព្យាបាលថែមទាំងរើសដុំថ្មព្យាយាមវាយប្រហារមកលើសមត្ថកិច្ចថែមទៀតផងដោយមានការហុំព័ន្ធនិងបង្ខំពីសមត្ថកិច្ចបរិសុទ្ធនោះក៏ព្រមឡើងរថយន្តជាមួយក្រុមគ្រូពេទ្យដើម្បីទៅធ្វើការព្យាបាលនៅមណ្ឌលសម្រាប់ព្យាបាលជំងឺ Covid-19 កម្រិតស្រាលវិទ្យាល័យហ៊ុនសែនបូរី100ខ្នងដោយបរិសុទ្ធរូបនោះមានឈ្មោះជាគៀភេទប្រុសអាយុ39ឆ្នាំស្នាក់នៅភូមិគោកឃ្លៀងសង្កាត់គោកឃ្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញយោងតាមច្បាប់ស្ដីពីវិធានការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 និងជំងឺឆ្លងកាចសាហាវប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតករណីកិច្ចវេះពីការព្យាបាលនេះត្រូវប្រឈមនឹងការផ្ដន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី5លានរៀលទៅ20លានរៀលតែបើមានការចម្លងដល់អ្នកដទៃនឹងត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំជាមិនខាន
អាវុធហត្ថរាជធានីភ្នំពេញសូមធ្វើការអំពាវនាវម្ដងហើយម្ដងទៀតដល់បងប្អូនប្រជាពលរដ្ឋដែលមានវិជ្ជមានជំងឺកូវីដ -19 សូមមេត្តាចូលរួមអនុវត្តតាមវិធានការព្យាបាលរបស់ក្រសួងសុខាភិបាលដោយការអត់ធ្មត់ដើម្បីឲ្យជាសះស្បើយជៀសវាងការរត់គេចដែលអាចនាំទុក្ខដល់សុខភាពខ្លួនឯងផងនាំទុក្ខដល់អ្នកដទៃក្នុងក្រុមគ្រួសារនិងសហគមន៍ផងនិងត្រូវមានទោសទណ្ឌជាប់ពន្ធនាគាររយៈពេលវែងផងដែរបានលើកលោកអភិបាលរងខណ្ឌចំការមូនដែលដឹកនាំកម្លាំងគណៈបញ្ជាការឯកភាពខណ្ឌចំការមូនបានចុះត្រួតពិនិត្យតាមបណ្ដាហាងផឹកស៊ីដែលបើកបាននៅតាមម្ដងផ្លូវ271និងនៅក្នុងមូលដ្ឋានណាបងណាបងចាប់បានថាបលិចេម៉ែគេម៉ែគេទៅបាត់ទៅបងទៅមកទៅទៅទៅច្រឹកចាំដាក់ឲ្យសម្រាយទៀតអាវុធហត្ថរាជធានីភ្នំពេញតាមចាប់បុរសម្នាក់មានវិជ្ជមានកូវីដ-19គេចវេសពីការព្យាបាល
នៅរុស្ស៊ីថ្ងៃទី30ខែឧសភាឆ្នាំ2021នេះមានបុរសម្នាក់បានទៅយកសំណាក់នៅមណ្ឌលសុខភាពគោករការខណ្ឌព្រែកភ្នៅរកឃើញវិជ្ជមានកូវីដ19ក៏បានធ្វើការកិច្ចខ្លួនដោយមិនទទួលយកការព្យាបាលបើទោះបីជាក្រុមគ្រូពេទ្យបានព្យាយាមបញ្ចុះបញ្ចូលពន្យល់ហេតុផលយ៉ាងណាក៏ដោយបន្ទាប់ពីបានទទួលការស្នើសុំឲ្យជួយអន្តរាគមពីក្រុមគ្រូពេទ្យកម្លាំងគោអន្តរាគមកងរាជអាវុធហត្ថរាជធានីភ្នំពេញនិងអាវុធហត្ថខណ្ឌព្រែកភ្នៅសហការជាមួយនឹងក្រុមគ្រូពេទ្យក្រសួងសុខាភិបាលបានចេញដេញតាមមុខសញ្ញារហូតដល់ចំណុចវាលស្រែមួយកន្លែងក្នុងភូមិច្រេះសង្កាត់គោករការខណ្ឌព្រែកភ្នៅពេលនោះសមត្ថកិច្ចនិងក្រុមគ្រូពេទ្យបានព្យាយាមបញ្យលណែនាំបរិសុទ្ធនោះយល់អំពីសារៈប្រយោជន៍នៃការព្យាបាលព្រមទាំងទោសទណ្ឌនៃការកិច្ចវេះប៉ុន្តែបរិសុទ្ធនោះនៅតែមិនព្រមស្ម័គ្រចិត្តទទួលយកការព្យាបាលថែមទាំងរើសដុំថ្មព្យាយាមវាយប្រហារមកលើសមត្ថកិច្ចថែមទៀតផងដោយមានការហុំព័ន្ធនិងបង្ខំពីសមត្ថកិច្ចបរិសុទ្ធនោះក៏ព្រមឡើងរថយន្តជាមួយក្រុមគ្រូពេទ្យដើម្បីទៅធ្វើការព្យាបាលនៅមណ្ឌលសម្រាប់ព្យាបាលជំងឺ COVID-19 កម្រិតស្រាលវិទ្យាល័យហ៊ុនសែនបូរី100ខ្នងដោយបរិសុទ្ធរូបនោះមានឈ្មោះជាគៀភេទប្រុសអាយុ39ឆ្នាំស្នាក់នៅភូមិកោកឃ្លៀងសង្កាត់កោកឃ្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញយោងតាមច្បាប់ស្ដីពីវិធានការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 និងជំងឺឆ្លងកាចសាហាវប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតករណីកិច្ចវេះពីការព្យាបាលនេះត្រូវប្រឈមនឹងការផ្ដន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី5លានរៀលទៅ20លានរៀលតែបើមានការចម្លងដល់អ្នកដទៃនឹងត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំជាមិនខានអាវុធហត្ថរាជធានីភ្នំពេញសូមធ្វើការអំពាវនាវម្ដងហើយម្ដងទៀតដល់បងប្អូនប្រជាពលរដ្ឋដែលមានវិជ្ជមានជំងឺ COVID-19 សូមមេត្តាចូលរួមអនុវត្តតាមវិធានការព្យាបាលរបស់ក្រសួងសុខាភិបាលដោយការអត់ធ្មត់ដើម្បីឲ្យជាសះស្បើយជៀសវាងការរត់គេចដែលអាចនាំទុក្ខដល់សុខភាពខ្លួនឯងផងនាំទុក្ខដល់អ្នកដទៃក្នុងក្រុមគ្រួសារនិងសហគមន៍ផងនិងត្រូវមានទោសទណ្ឌជាប់ពន្ធនាគាររយៈពេលវែងផងដែរ